យុទ្ធនាការ10000រៀល10000នាក់បတ်បញ្ចប់ហើយជាមួយនឹងថវិកាពីសប្បុរសជនជាង 3.3 លាននាក់ស្រាស្រទុនជួបជុំបានយូរយុទ្ធនាការ10000រៀល10000នាក់ឆ្នាំ2024របស់មូលនិធិគន្ធៈបុប្ផាកម្ពុជាដែលបានផ្ដួចផ្ដើមឡើងដោយលោកជំទាវបណ្ឌិតបច្ច័ន្ទមុនីហ៊ុនម៉ាណែតប្រធានកិត្តិយសនៃមូលនិធិគន្ធៈបុប្ផាកម្ពុជាបានបញ្ចប់នៅថ្ងៃទី1ខែកក្កដានេះទទួលបានសមិទ្ធផលជោគជ័យដោយមានការចូលរួមគាំទ្រពីសប្បុរសជនជាង 240,000 នាក់ជាមួយនឹងថវិកាបរិច្ចាគសរុបសមមូលជាប្រាក់ដុល្លារអាមេរិកជាង 3.3 លានដុល្លារយោងតាមសេចក្តីប្រកាសព័ត៌មានរបស់មូលនិធិគន្ធៈបុប្ផាកម្ពុជាកាលពីថ្ងៃទី1ខែកក្កដានេះបានបញ្ជាក់ថាបើធៀបនឹងយុទ្ធនាការ10000រៀល10000នាក់ពីលើកកន្លងមកនេះឃើញថាយុទ្ធនាការ10000រៀល10000នាក់ឆ្នាំ2024នេះទទួលបានការចូលរួមកាន់តែផុសផុលពីសប្បុរសជននៅក្នុងបណ្ដាក្រសួងស្ថាប័នរាជធានីខេត្តក្រុមហ៊ុនសហគ្រាសទាំងតូចនិងធំទាំងនៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនានាដែលនេះឆ្លុះបញ្ចាំងពីចលនាជាតិដ៏សំខាន់មួយក្នុងស្មារតីខ្មែរជួយខ្មែរដើម្បីរួមគ្នានាំក្តីសង្ឃឹមនិងភាពញញឹមដល់ទារកនិងកុមារដែលជាអនាគតដ៏ភ្លឺស្វាងរបស់កម្ពុជាសូមជម្រាបជូនដែរថាមូលនិធិគន្ធៈបុប្ផាដែលមានសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃកម្ពុជានិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ាឌីហ៊ុនសែនជាប្រធានស្ថាបនិកនិងសម្ដេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតបច្ច័នមុនីហ៊ុនម៉ាណែតជាប្រធានកិត្តិយសបានរៀបចំយុទ្ធនាការ10000រៀល10000នាក់នេះឡើងក្នុងគោលបំណងពីរសំខាន់គឺទី1ដើម្បីជួយរំអបអសាទរទិវាកុមារអន្តរជាតិ1មិថុនានិងទី2ដើម្បីរំលឹកនិងបំផុសចលនាគីកោការបរិច្ចាគក្នុងស្មារតីខ្មែរជួយខ្មែរទូតិក្តីឬច្រានក្តីពីសំណាក់សប្បុរសជននានាទាំងក្នុងនិងក្រៅប្រទេសដើម្បីរួមគ្នាជាមួយមូលនិធិគន្ធៈបុប្ផាកម្ពុជាក្នុងការផ្តល់ក្តីសង្ឃឹមនិងភាពញញឹមដល់ទារកនិងកុមារនៅកម្ពុជាជាមួយគ្នានេះមូលនិធិគន្ធៈបុប្ផាកម្ពុជាក៏បានថ្លែងអំណរគុណសប្បុរសជនទាំងអស់ដែលបានចូលរួមគាំទ្រយុទ្ធនាការ10000រៀល10000នាក់ឆ្នាំ2024យ៉ាងផុសផុលដែលបានញ៉ាំងឲ្យយុទ្ធនាការប្រចាំឆ្នាំដ៏មានសារៈសំខាន់មួយនេះរបស់មូលនិធិគន្ធៈបុប្ផាកម្ពុជាទទួលបានលទ្ធផលជោគជ័យយ៉ាងធំធេងស្រាស្រទុនជួបជុំបានយូរ